ខ្ញុំបាទសូមធ្វើការអនុញ្ញាតជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីនៅថ្ងៃនេះខ្ញុំបាទសូមបំណំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានស្ដាប់អំពីចុកចិត្តារីសីហោរាសាស្ត្រប្រចាំថ្ងៃដែលខ្ញុំបាទតែងតែធ្វើការដកស្រង់និងអានជូននៅក្បួនហោរាទស្សន៍ទាយចិនសាដែលល្បីឈ្មោះដោយលោកគ្រូដងដៃលីនដូច្នេះសូមពុកម៉ែបងប្អូនធ្វើការខមមិនលេខសំណាងនិងសាធុសាធុចំនួន3ដងរួចសូមធ្វើការសែចេញភ្លាមដើម្បីទទួលលាភធំចូលផ្ទះនិងសំណាងតាមជាប់ខ្លួនរហូតដូច្នេះកុំអោយខាតពេលយូរសូមតាមដានស្ដាប់ជាមួយខ្ញុំបាទ30 TV ដូចតទៅនៅថ្ងៃច័ន្ទនេះបើមើលតាមទិសបេះដូងរស់ក្នុងការធ្វើដំណើរឬការប្រកបមុខរបររកស៊ីផ្សេងៗអស់លោកអ្នកត្រូវប្រកាន់យកតាមទិសនិរដីនិងមិនគួរធ្វើដំណើរទៅខាងទិសឥសាននោះទេព្រោះគឺជាទិសបេះដូងស្លាប់ធ្វើអ្វីមិនគួរប្រសើរឡើយចំពោះថ្ងៃនៃការអង្គុយឲ្យមានសេរីសួស្តីជ័យមង្គលក្នុងការរៀបមង្គលការឬសានព្រែងផ្សេងៗនិងបាត់ចង់ទទួលបានជោគជ័យក្នុងការលេងល្បែងអ្វីមួយនោះសូមអង្គុយនៅទីខាងលិចបែរមុខទៅរកទិសឥសានគំនិតទីថាបើកណៈបានប្រតិបត្តិតាមនេះពិតមែនពិតជាមានជោគជ័យគ្រប់កលៈទេសៈចំពោះការមើលតាមក្បួនកក្របាទជាងក្រឡាក្នុងការចេញដំណើរពីផ្ទះប្រកបទៅដោយជោគជ័យនិងសេរីសួស្តីមួយថ្ងៃពេញនៅក្នុងថ្ងៃច័ន្ទនេះពុកម៉ែបងប្អូនត្រូវដឹងម៉ោងសុខម៉ោងគ្រោះម៉ោងលៀបដូចខាងក្រោមបាទចេញដំណើរពីផ្ទះចាប់ពីមុនរងាទៅដល់ម៉ោង6កន្លះព្រឹកគឺជាម៉ោង01មានន័យថាការធ្វើដំណើរឬធ្វើជំនួញផ្សេងៗមិនល្អឡើយគឺជាគ្រោះកាចនៅក្នុងចន្លោះម៉ោងនេះជាពិសេសមិនគួរធ្វើដំណើរឆ្ងាយឡើយហើយបាទធ្វើគួរតែប្រុងប្រយ័ត្នចរាចរណ៍ឲ្យខ្ពស់បំផុតបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង6កន្លះដល់ម៉ោង11ព្រឹកគឺជាម៉ោង04មានន័យថាក្នុងចន្លោះម៉ោងនេះគឺល្អណាស់ធ្វើឲ្យនឹងទទួលបានជោគជ័យគ្មានគ្រោះអ្វីអាចចូលបានឡើយគឺមានតែទទួលបាននៅលីបរិបូរបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង11ព្រឹកដល់ម៉ោង2រសៀលគឺជាម៉ោងកក់ក្របាតជាម៉ោងអន្តរាយមានន័យថាធ្វើចំនួនរកស៊ីជួញដូរផ្សេងផ្សេងមិនគួរចេញនៅម៉ោងនេះឡើយអាចនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិអន្តរាយជាមិនខានឬក៏មិនត្រូវបោះទុនរកស៊ីឡើយបើចេញនៅចន្លោះម៉ោងនេះបាទចេញចំណាយពីផ្ទះចាប់ពីម៉ោង2រសៀលដល់ម៉ោង5ល្ងាចគឺជាម៉ោង02នៅក្នុងចន្លោះម៉ោងនេះគឺសតេគ្មានអ្វីសោះមានន័យថាមិនបានទទួលលៀបអ្វីឡើយហើយក៏មិនជួបគ្រោះថ្នាក់អ្វីដែរបាទចេញចំណាយពីផ្ទះចាប់ពីល្ងាចម៉ោង5ទៅដល់ម៉ោងចូលគេងវិញមានន័យថាគឺជាម៉ោងសុខសាន្តធ្វើដំណើរទៅណាមកណាគឺបានសុខល្អណាស់នៅក្នុងចន្លោះម៉ោងនេះនៅថ្ងៃច័ន្ទនេះសូមធ្វើការបួងសួងឲ្យខ្លាយជាថ្ងៃលៀងគ្រោះចង្រៃសត្រូវប្រៃខ្លាយជាមិត្តនិងត្រូវជាថ្ងៃនាំលៀបនឹងទ្រព្យសម្បត្តិឡើងខ្ពស់សម្រាប់ឆ្នាំទាំង12នេះបាទជាបន្តសូមពុកម៉ែបងប្អូនតាមដានស្ដាប់នៅរសីឆ្នាំទាំង12ជាមួយ30 TV ឆ្នាំនេះខ្ញុំដូចតទៅឆ្នាំជូតកណ្ដុលនំលៀបនំជ័យនំសុភមង្គលប្រាថ្នាអ្វីគិតតែបានសម្រេចហើយអនាគតវិញខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនៃលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនៃលៀបសំណាងគឺលេខ11និងលេខ61សូមខមមិនលេខ689យកលៀបសមិទ្ធមហាសិទ្ធិនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំជូតឆ្នាំជូតរាសីថ្ងៃនេះល្អបងគួររាល់កិច្ចការសពសារពើរបស់លោកអ្នកមានការចម្រើនទៅមុខប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយលោកអ្នកគួរមានការប្រយ័ត្នប្រយែងក្នុងការឯកភាពតាមមតិអ្នកផ្សេងព្រោះប្រសិនបើមានការផ្លាំងផ្លាត់តែបន្តិចនោះលោកអ្នកអាចនឹងខាតប្រយោជន៍ច្រើនបើជាអ្នកប្រកបមុខរបររកស៊ីជីងដូវិញមានការលូតលាស់ទៅមុខជាសន្សឹមសន្សឹមចំពោះបញ្ហាគូស្នេហ៍ច្រើនយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំឆ្លូវគោនំលៀបអុកញ៉ាចិញ្ចឹមមានសំណាងឈ្នះអស់មាសត្រូវប្រាថ្នាអ្វីគិតតែបានសម្រេចនឹងអនាគតវិញបានក្លាយជាសិទ្ធិកាបដីឬក៏អភិជនជាន់ខ្ពស់ម៉ោងនៃលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ពណ៌នៃលៀបសំណាងគឺពណ៌ផ្ទៃមេឃនិងស្វាយលេខនៃលៀបសំណាងគឺលេខ45និងលេខ66សូមខមមិនលេខ888យកលៀបសម្បត្តិមានជាន់ខ្ពស់និងប្រទានសម្បត្តិមហាសិទ្ធិមានលៀបធំចូលផ្ទះមានប្រាក់មិនខ្វះចាយឡើយចំពោះអស់លោកអ្នកដែលកាត់ឆ្នាំឆ្លូវ
Chnam chlau ri sai khpuh tro dat nai thngai ni lok neak tveu avai ka daot taing pleu thla nang chuop tae kdai sam loh chraen lok neak aich samrok ka ngie ban hai pi pru tha phol chi phlae pka taing hoit mok veng khu chi tei ka kdai chinich chnaich ba chi neak prakop mok robor rok se chin do veng taing aich teak tieng atikichon chas thmey oy chuol mok ban khu chi tei peing chat nang pisae ba chong phlas bdo mok robor thmey phong taing sam lot prakop chinich ការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងត្រឡប់មកវិញចំណាយបញ្ហាស្នេហ៍ស្នេហាកំឡោះក្រមុំមានភាពអាមល្ហែមនិងមានការចម្រើនរត់លាស់ទៅមុខជានិច្ចឆ្នាំខាលខ្លានោមលៀបអបរាចិញ្ចឹមមានលៀបមានជ័យរិស័យខ្ពស់ណាស់មានមនុស្សម្នាជាច្រើននោមគ្នាស្រឡាញ់រាប់អានសាទរម៉ោងនៃលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង5ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ទឹកក្រូចនិងឈាមជ្រូកលេខនៃលៀបសំណាងគឺលេខ27និងលេខ49សូមខមមិនលេខ168យកលៀបសម្បត្តិមហាសិទ្ធិនិងប្រទៀនសម្បត្តិមហាសិទ្ធិមានលៀបធំចូលផ្ទះមានប្រាក់មិនខ្វះចាយឡើយចំពោះអស់លោកអ្នកដែលកាត់ឆ្នាំខាលឆ្នាំខាលរាសីខ្ពស់ត្រដែតលោកអ្នកនឹងមានសំណាងបានទទួលរបស់ថ្មីថ្មោងដែលខ្លួនមិនធ្លាប់មានប៉ុន្តែក្នុងនោះក៏ត្រូវប្រយ័ត្នមនុស្សសម្បល់សឲ្យទុកទោសផងដែរម្យ៉ាងវិញទៀតបើសិនជាមានកាតព្វកិច្ចត្រូវទៅបំពេញការងារនៅទីឆ្ងាយក្តីលោកអ្នកក៏នឹងទទួលបាននូវជោគជ័យជានិច្ចបើជាអ្នកប្រកបមុខរបររកស៊ីចਿੰដូវិញមិនមានបញ្ហាអ្វីគួរឲ្យរាំងស្ទះនោះទេនឹងចេះតែរីកចម្រើនទៅមុខផងដែររីឯបញ្ហាស្នេហាគឺគូស្នេហ៍រីករាយរកគ្នាធម្មតាទេឆ្នាំថោះទន្សាយមន្ត្រីចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតវិញនោះខ្លាចជាអ្នកមានទ្រព្យស្រុកស្រំម៉ោងនៃលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនិងខ្មៅលេខនៃលៀបសំណាងគឺលេខ1និងលេខ69សូមខមមិនលេខ111យកលៀបសម្បត្តិអភិជននិងប្រទៀនសម្បត្តិមហាសិទ្ធិមានលៀបធំលុយចូលហេងហេងចំពោះអនលោកអ្នកដែលកាត់ឆ្នាំថោះឆ្នាំថោះរាសីខ្ពស់ត្រដែតនៅថ្ងៃនេះប្រផលល្អសម្រាប់ការសម្រេចចិត្តការងារឬចង់បដាក់ទុនរកស៊ីអ្វីមួយពីព្រោះថាផលជាផ្លែផ្កាតែងឆ្លាតតបមកវិញគ្រាន់ជាទីពេញចិត្តជានិច្ចបាទលោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជិញដូរវិញមានការតែងចូលលក់ចេញខ្លួនរស់រវើកគួរសមហើយបើចង់ចរចារឿងតំណែងអ្វីមួយផងតែងអាចសម្រាប់ចាប់ចង់ចាប់ដានទៀតផងចំណែកបញ្ហាគូស្នេហ៍កំឡោះក្រមុំមានការរីករុតលាស់ទៅមុខនិងបើមានការចង់ផ្សំគុំគ្រួសារផងក៏ជាឱកាសល្អប្រពៃបំផុតឆ្នាំរងអ្នករាជមានបារមីដាច់ចេះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទុច្ចធំដើម្បីឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានសម្បត្តិមហាសាលម៉ោងនៃលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នៃលៀបសំណាងគឺពណ៌ខ្មៅនិងស្វាយលេខនៃលៀបសំណាងគឺលេខ19និងលេខ29សូមខមមិនលេខ899យកលៀបសម្បត្តិទេវតាទ្រព្យមានប្រាក់កែកងនិងប្រទៀនសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំរោងឆ្នាំរោងវិស័យថ្ងៃនេះល្អជាមធ្យមលោកអ្នកអាចនឹងមានលៀបផលដោះដាលបានខ្លះដូច្នេះសូមលោកអ្នកទទួលយកដោយរីករាយចោះព្រោះថានេះជាលៀបផលស្របតាមយីអូនហើយប៉ុន្តែទន្ទឹមនឹងនេះលោកអ្នកក៏ត្រូវប្រុងប្រយ័ត្នក្នុងការធ្វើចរាចរណ៍ផងដែរបើលោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជិញដូរវិញនឹងទទួលបានប្រាក់ចំណេញកកព្រាន់បាជាងមុនផងចំពោះបញ្ហាស្នេហាគឺគូស្នេហ៍តែងតែរីករាយជាធម្មតារកគ្នាឆ្នាំអសាញ់ពស់នោមលៀបនោមជ័យនោមសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្រុកស្រំម៉ោងនៃលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌បៃតងនិងក្រហមលេខនៃលៀបសំណាងគឺលេខ77និងលេខ99សូមខមមិនលេខ555យកលៀបសម្បត្តិសំពៅលួងនិងប្រទៀនសម្បត្តិមហាសិទ្ធិមានលៀបធំលុយចូលហេងហេងចំពោះអស់លោកអ្នកនៃកាលឆ្នាំអសាញ់ឆ្នាំមសាញ់រសីថ្ងៃនេះឡើងខ្ពស់ត្រដែតគ្រប់ភារកិច្ចទាំងអស់ដែលលោកអ្នកត្រូវធ្វើរមែងបានសម្រេចផលគួរជាទីពេញចិត្តព្រោះមានគេជួយជោគជួយចែកគ្រប់ជំហានហើយជាមួយគ្នានេះក៏អាចទទួលបាននៅលៀបសការៈដែលអ្នកស្មានម្ដងទៀតផងមកពីទិសឧត្តរបាទជាអ្នកប្រកបមុខរបររកស៊ីជិញដូរវិញទោះបីជាលក់ដូរអ្វីក៏ដាច់ជាងពេលមុនៗដែរចំណែកបញ្ហាស្នេហាទទួលបាននៅសុភមង្គលគួរជាទីពេញចិត្តឆ្នាំមីសេះទេវតាចិញ្ចឹមនាំលៀបនាំជ័យនាំសុភ
มงกุลมีมนุษย์มนิจิจารนกนีสลายรบอันซาโตมองในลิฟสำนังคือมองพรำเปอร์ประตามองพรำเปอร์ละงี้ปอในลิฟสำนังคือปอตะกรดอย่างปอสอเลขในลิฟสำนังคือเลขเจ็ดสับปรำปีหนึ่งเลขแปดสับปรำบุญส้มขมันเลขพรำเปอร์โรยแปดสับปรำบุญยกลิฟสมบัติแต่เมียนจวนกบัวนั่งประเทียนสมบัติมหาสิทธิ์ไทยมีเลือดมีใจมีโลโจโฮเฮจมพัวอลกในเด็กกัดชนะมุมีชนะมุมีดีไซน์งานให้ลังกบัวลกแนนหนึ่งจบการเงียรีบรอยละอ่อนนะจีบเส้นลกแนนมีการเฉลี่ยไว้โครงการบำเพ็ญการเงียบเซมเซนได้ถืออ่อยลกแนนตัวบานพอสำรัดตามกบดาวพองมาจะเนี่ยประกอบมกระบอกรกซีจุนโตวันอาจมีนเกย์มกบบูดัตนรกซีจมวยพ้องโดยฉะนั้นลกเนี่ยกูตาปะทอยจอกรวมมันข้อบำลองเตะรียาปัญหากุศนารุนเลยจมวยคณีประกอบตะดาวเพียบอามละแฮมฉะนั้นมมแม่ปะเปย์มีมันตรีจินจำเทอร์กิจการเอาไว้มวยเนี่ยตายมีนกำนัดเจ้าคล้าหายบาปัฒนาเอาไว้กึดตายบานสำไรบาทเฟอร์กาตุทมตายมีนักกอมโตรนั่งตำลบบำร้องสอบกรบแบบอย่างมองในลิฟสำนังคือมองปรำใบประดามองดับยุบปอในลิฟสำนังคือปอประเภทนักใบตองเลขในลิฟสำนังคือเลขมาไพ่หนึ่งเลขหกสับประมวยส้มขมันเลขมารอยมาไพ่ใบยกลิฟสำบัดออกหนานั่งประตีนสำบัดมหาสิทธิ์มีลิฟมีใจมีลอยโจโฮเฮจมพูอ่อนลกในการชนะมาแม่ชนะมาแม่ดีไซน์งานในลังขบวกรบกิจการแต่งอ้อได้ลกในเชียร์เยี่ยมเถื่อสุดแต่นมนักอัฐประยาทมตุลมตุลีกูจะตีเป็นจัดหายบาดเจ็บริชกาวินุก็อาจหนึ่งตะบานพลับโดมกนิติทำไมหายล้อพองได้บาดเจ็บประกอบมกระบอกซีจินโตวิ่งตัวไปเจนตะจุยในตีนากระไดมันทาจัดริชไงไหลก็ตายบานพอกำไรกอกจะตีเป็นจัดได้จำนายปัญหาสนาหามินสถานเพียบล้อประไปชนะบอกสวามันตรายจินเจ็บมีนบารมีเด็ดเจ็บมีนอำนาจมีนมนุษย์ช่วยโจมเจริญการเงียตุทมเพื่อเอาอนาคตเนี่ยบานคลายเจมนุษย์มีนสมบัติมหาศาลมองในลิฟสำนังคือมองบนพระดำมองผมบนยุบปอในลิฟสำนังคือปอขมานังปอสอเลขในลิฟสำนังคือเลขหกสับประมุ่นนังเลขเก้าสับประมุ่นส้มขมันเลขประมุ่นร้อยหกสับประมุ่นจุดลิฟสำบัติขาปะได้จอนขบัวนั่งประตีนสมัติมหาสิทธิ์มีเลียบมีใจมีลอยโจโฮเฮจมพวกอลกเนตในการชนะบกชนะบกดีไซน์ทางนี้ถนัดสุดจ่อลกเนตอาจูบนังเรืองอาศรหรือการมคานลอยซาติกาบำเพ็ญตุนิตีเหมือนบานกัดกูอ่อนบานอัดดอเพื่อเอาสหการได้ในใยดามหายบาลกเนตจีสตรีเพชรเวนุมันกูอ่อนดาระเฮตระหดมันไอเต้กูไตขนาดไหนเรียรกสมงำสักลอจิงบาดเจ็บประกอบมกระบอกรกซีจินโตวันมันเมียนการิจมรานไหลโดยใช้ลบเนตใจชายวิ่งไปบานตรำตรึงให้มันตรึกชักชี้ได้ทมไหลกลายจูบปิบัตตะวิการนามวยล้างนักเรียขังหมกจินนัยปัญหาสนาหาในขนมจัดจานแต่มีการมุมมาดักเนียชนะประกาศมอนนอมเล็บสตัยจินจ้ำมีปัญญาชลิไว้มีกำหนดเพลิดเพลินให้อนาคตคลายจินเนตเมียนทรอปสตรอปสโนมมองในเล็บสำนักคือมองปรำประดามองปรำใบยุบปอในลิฟสำนังคือปอซ้อนังเลืองเลขในลิฟสำนังคือเลขสายสับประบายดังเลขหาสับประบุญส้มกำมันเลขประบุญรอยกายสับประบุญยกลิฟสมัดมหาสิทธิ์นั่งประตีนสมัดมหาสิทธิ์มีเลียบมีเจมีลอยโจบนควาใจหลายจมพัวอลกเนตในการชนะโรกาชนะโรกาดีไซน์ทั้งนี้ลังปูตรดัดในทั้งนี้บาลกเนตมีการจัดจ่ายกิจการเงียจ้าหรือกิจการเงียดในเซซาร์ปิมอนมอกแต่งพระพอลอในไปกลายวิ่งชนะจมพัวเนี่ยประกอบมกระบอกซีจินโตไว้มินกาจำรันดุดลอเตอร์มกโดยใช้เจียวกาลอ้อของกาพลัดโดมกระบอกหรือบาดเฟอร์จำนวนโดยท่อมบมพอดกาเทอร์ดำนาที่จะชงาจูบสดใดสกแซมซานโดยสมิดดองจำนายปัญหาสมปองสนาฮาโปรสไรไว้มินเพียบยกจัดตกดะนังปามละหามละอ้อจมพัวนี้ประไปนะชนะจอสนอนอมเล็บนอมใจนอมสะแพมังเกิลพัฒนาเอาไว้คือไตบานสำรัดหายอนาคตเวงลูกคลายจินดะมินทรอปสโลกสลอมมองในลิฟสำนังคือมองประมวยพระดำมองประมวยอย่างนี้ปอในลิฟสำนังคือปอซ้อนของปอกระหอมเลขในลิฟสำนังคือเลขดับมวยดังเลขหกสับมวยส้มขมันเลขประมวยร้อยหกสับประมวยจุดลิฟสำบัดขาปะได้จวนขบัวนั่งประตีนสำบัดมหาสิทธิ์มีลิฟมีใจมีลอยโจโฮเฮมันขวาใจไหลจมพัวอลกในเด็กกัดชนำจอชนะมั่งจ่อริไซทั้งนั้นเลยอ้อจีมชมรอการงีระบาลกเนี่ยสำหรับทั้งไงนี่มีนสับเพียบแรงจ่อมันจะบาลอเต้
ហេតុនេះទាមទារឲ្យលោកអ្នកមានការប្រយ័ត្នប្រយែងនិងពុះពីឲ្យបានខ្លាំងក្លាជាបន្តទៀតទើបលោកអ្នកអាចសម្រេចបានជោគជ័យក្រៅពីនេះបើមានតំណែងតំណងការងារឬធ្វើអ្វីមួយផងលោកអ្នកងាយផ្លែផ្លត់ណាស់ក៏បីមានការប្រយ័ត្នប្រយែងទើបជៀសផុតផលលំបាកទាំងពួងទៅរួចបើជាអ្នកប្រកបមុខរបររកស៊ីចਿੰញទៅវិញអាចរកប្រាក់ចំណូលចិញ្ចឹមគ្រួសារបានដោយស្រួលទេមិនមានអ្វីមករាំងស្ទះឡើយការធ្វើដំណើរទីជិតឆ្ងាយចូលប្រយ័ត្នក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយនឹងបាត់ចង់ធ្វើដំណើរទៅទីណាឆ្ងាយសូមប្រុងប្រយ័ត្នចរាចរណ៍បន្តិចត្រូវអាចជៀសផុតពីគ្រោះចង្រៃទាំងពួងទៅរួចរីឯបញ្ហាស្នេហាគូស្នេហ៍រមែងចេះអត់ឱនឲ្យគ្នាល្អណាស់មិនមានអ្វីគួរឲ្យកត់សម្គាល់ឡើយឆ្នាំគោលជ្រូកនាំលៀបអបរាចិញ្ចឹមជួបតែរឿងល្អល្អក្នុងជីវិតមានលៀបមានសំណាងជួបតែមនុស្សជួយជ្រោមជ្រែងសម្រាប់រាល់ក្តីបំណងម៉ោងនៃលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនំផ្កាឈូកលេខនៃលៀបសំណាងគឺលេខ21និងលេខ82សូមខមិនលេខ555យកលៀបសម្បត្តិអភិជននិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបធំលោចោហេងហេងមិនខ្វះចាយឡើយចំពោះអលោកនៃការឆ្នាំកុលឆ្នាំកុលរិស័យល្អជាមធ្យមនៅថ្ងៃនេះទាំងស្ត្រីបរិសុទ្ធបើចង់ធ្វើអ្វីមួយក៏ដោយតែងជួបលើកំណត់ផ្លូវតានតឹងដែលមានសភាពពិបាករលទៅមុខព្រោះជួបតែភាពប្រទាំងប្រទះច្រើនហើយក្រុមមនុស្សនៅជុំវិញខ្លួននោះគឺចាំតែឈ្នានេះនឹងមើលបំណាំបង្ករឿងដាក់លោកអ្នកផងការរស់នៅលោកអ្នកមានបញ្ហាច្រើនលើបញ្ហាប្រកាសដូច្នេះចូលប្រយ័ត្នការកាត់មានចំនួនណាមួយព្រោះតែបញ្ហានេះបើលោកអ្នកជាអ្នកប្រកបមុខរបររកស៊ីចਿੰញដូវិញជួបផលលំបាកក្នុងការរកផលចំណូលណាស់ហើយបើការជួនចិត្តឆ្ងាយទៀតសោតក៏ជួបតែភាពប្រកាំប្រកុសមិនស្ទើរដែរទេរីឯសម្ព័ន្ធស្នេហាប្រុសស្រីមានការប្រែប្រួលបដូរផ្លាស់ព្រោះជួនល្អជួនអាក្រក់នាំឲ្យខ្វាយខ្វល់ជាញឹកញាប់បាទពុកម៉ែបងប្អូននីតិហោរាសាស្ត្រនៅថ្ងៃនេះដល់ទីបញ្ចប់សូមធ្វើការអធិស្ឋានរាល់កំហុសឆ្គងដែលកើតមានឡើងក្នុងអំឡុងពេលនិយាយដោយអចេតនាហើយក៏សូមធ្វើការបួងសួងដល់គ្រប់វត្ថុស័ក្តិសិទ្ធិផងទាំងពួងនៅក្នុងលោកនេះសូមឲ្យអស់លោកអ្នកដែលកំពុងទស្សនានិងចុច Subscribe ជួបតែលាភសំណាងគ្រប់ធនយុស័កនិងពោពេញទៅដោយសុភមង្គលជារៀងរហូតសូមធ្វើការកមិនសាធុកសាធុកចំនួន3ដងនិងធ្វើការសែចេញមួយដើម្បីទទួលលាភសំណាងទាំងអស់នេះខណៈពេលនេះដែរខ្ញុំបាទ30ធីវីក៏សូមអរគុណសូមជម្រាបលា